បាទសួស្តីពុកម៉ែបងប្អូនទាំងអស់គ្នាបាទនេះគឺជាតម្រុយឆ្នោតយន្តនៅថ្ងៃទី29ខែ9ឆ្នាំ2025មកចែកជូនពុកម៉ែបងប្អូនទាំងអស់គ្នាដើម្បីធ្វើការលេងសងសំណាងបន្តទៀតផងដែរអញ្ចឹងសម្រាប់ពុកម៉ែបងប្អូនដែលថ្មីថ្មីដើម្បីតាមដាននៅតម្រុយខ្ញុំបាទជារៀងរាល់ថ្ងៃពុកម៉ែបងប្អូនទាំងអស់គ្នាបាទចុចសញ្ញាមេដៃចុច Subscribe ចុចរូបកណ្ដឹងទាំងអស់គ្នាម្នាក់មួយហើយ comment លេខ168ហើយ share វីដេអូចេញទាំងអស់គ្នាម្នាក់មួយផងពុកម៉ែបងប្អូនទាំងអស់គ្នាបាទនៅថ្ងៃហ្នឹងគឺមានលេខ2ខ្ទង់គឺមានខ្ទង់កៅក៏ដូចជាខ្ទង់ហុកទាំងអស់គ្នា កៅគឺមាន2គ្រាប់បាទគឺមានលេខ94 97រីឯខ្ទង់6គឺមាន64 69អញ្ចឹងពុកម៉ែបងប្អូនទាំងអស់គ្នាស្រឡាញ់ខ្ទង់កៅអុកខ្ទង់កៅបុកខ្ទង់កៅអញ្ចឹងទៅបាទលេខត្រីរបស់យើងគឺមាន2គ្រាប់ស្រឡាញ់6អុក6បុកខ្ទង់6អញ្ចឹងទៅរីឯលេខត្រឡប់ខ្ទង់6និងកៅមានដូចជាលេខ49 79 46 96ពុកម៉ែបងប្អូនទាំងអស់គ្នាចំពោះលេខតូច12លេខរីឯលេខធំ8លេខគឺមានចំនួន2គ្រាប់បាទលេខធំទី1នោះមានដូចជាលេខ841ពុកម៉ែបងប្អូនទាំងអស់គ្នាអាចលេងចាក់គុណបាន និងលេខធម្មទី2គឺលេខ134ពុកម៉ែបងប្អូនទាំងអស់គ្នាបាទលេខថ្ងៃហ្នឹងលេខល្អពុកម៉ែបងប្អូនបាទទាំងអស់គ្នាអញ្ចឹងសង្ឃឹមថាពុកម៉ែបងប្អូនអ្នកដែលបានយកលេខខ្ញុំធ្វើការសងសំណាងគឺហេងហេងហើយតម្រុយនេះគឺពុកម៉ែបងប្អូនអស់គ្នាអាចធ្វើការលេខសងសំណាងម៉ោង1:30នាទីម៉ោង4:30នាទីក៏ដូចជាម៉ោង6:30នាទីពុកម៉ែបងប្អូនអស់គ្នាបាទស្រឡាញ់ម៉ោងណាគឺពុកម៉ែបងប្អូនអាចលេងមកនឹងបានចំពោះលេខនឹងតម្រុយថ្ងៃទី29ខែ9ឆ្នាំ2025យ៉ាងនេះពុកម៉ែបងប្អូនទាំងអស់គ្នាហើយវីដេអូគឺមានតែប៉ុណ្្នឹងមកចែកជូនពុកម៉ែបងប្អូនទាំងអស់គ្នាយកទៅធ្វើការលេងសងសំណាងជាចុងក្រោយកុំភ្លេចចុចសញ្ញាមេដៃ like ឡើងលើហើយចុច Subscribe ចុច comment ទាំងអស់គ្នាម្នាក់មួយហើយ share វីដេអូចេញទាំងអស់គ្នាម្នាក់មួយផងដែរវីដេអូមានតែប៉ុណ្្នឹងមកចែកជូនពុកម៉ែបងប្អូនទាំងអស់គ្នាបាទជួបគ្នានៅថ្ងៃស្អែកបន្តបន្តទៀតបាទតាមពេលវេលានៅម៉ោងដដែលបាទគោរពលាពុកម៉ែបងប្អូនទាំងអស់គ្នាផងដែរបាទ។